ដែលគ្មានវិន័យក្នុងសាសនាយើងនឹងឲ្យគាត់ឈរតែម្ខាងទៅកុំឲ្យគាត់មានពាក់ព័ន្ធនៅក្នុងបញ្ហាវត្តនឹងតទៅទៀតម្ល៉េះរឿងស្អីក៏អាចដោះស្រាយបានដែរអញ្ចឹងបងប្លោនោះចូលឲ្យបងសៀវមានច្បាប់ខ្លាំងយ៉ាងម៉េចដែរចំពោះរឿងហ្នឹងឬក៏បើថាខ្ញុំបងនិយាយតទៀតចាបាទពួកខ្ញុំតាមលេខាស្ដាប់លើព័ត៌មាននេះឃើញថាវាគួរឲ្យសោកស្ដាយដែលរឿងកើតឡើងអញ្ចឹងនៅក្នុងវត្តត្រៃរតនារាមហើយចំពោះខ្ញុំដែលជាសមាជិកនៅក្នុងសហគមន៍ខ្មែរយើងនៅទីក្រុងលូវែលហ្នឹងដែរក៏គឺសង់ចង់ជំរឿនរបស់បងប្អូនដែលបានយល់ច្បាស់ផងដែរថាគណៈកម្មការធម្មតាដែលយើងបានជ្រើសរើសកន្លងមកទាំង12ហើយមានការស្រុះស្រួលនេះពីខែ2រៀបចំបានល្អហើយមិនគួរមានការផ្លាស់ប្ដូរដូរឈ្មោះដូរអីតាមស្ថានមិនស្របច្បាប់អញ្ចឹងទេដូច្នេះបានសេចក្តីថាទង្វើរបស់គណៈកម្មការទាំង6នាក់របស់គណៈកម្មការដែលបងរដ្ឋាភិបាលនិយាយរៀបរាប់ខាងលើកន្លងមកនេះឃើញថាខ្ញុំគិតថាមិនត្រឹមត្រូវទេថាមិនបានស្របច្បាប់ទេតែខ្ញុំក៏មិនបានដឹងច្បាស់ពីរឿងនេះពិតប្រាកដដែរព្រោះខ្ញុំមិនមែនជាសមាជិកនៃគណៈកម្មការវត្តទេបន្តខ្ញុំបងធីមបន្តទីមើលតើនឹងវាមិនថាយ៉ាងម៉េចដែរបាទអញ្ចឹងដល់ការចាប់ផ្ដើមគឺថាវាតែថាចាប់ផ្ដើមគឺថាយើងមានកិច្ចការខ្លះដែលយើងគួរសោកស្ដាយជាសិរីវ័នបានលើកឡើងគឺថានៅក្នុងនោះផងដែរនៅក្នុងប៉ូលីសក៏បានបញ្យល់ច្បាស់ដែរគឺថាយើងដែលជាពុទ្ធបរិស័ទម្នាក់គ្រីស្ទាននេះក៏ដោយណាកាលណាមានមនុស្សស្លាប់ក្នុងក្រុមគួរសារយើងយើងតែងតែគ្រប់មកគ្រប់អនុមទូនសូមឲ្យប្រលឹងនឹងអ្វីអ្វីដែលជនដែលបានចែកឋាននោះសូមឲ្យទៅកាន់សុគតិភពមកជួយណាក្នុងនាមជាពុទ្ធសាសនាជនដូចគ្នាដោយឡែកអ្នកដែលយល់ឃើញថាខ្លួនជាអ្នកកាន់ពុទ្ធសាសនាហើយជាអ្នកតំណាងឲ្យសាសនាក្នុងវត្តទៀតនោះមកទាំងបំពេញហើយអុចដូចជាគ្មានមនុស្សធម៌សិលធម៌និងដូចជាអមនុស្សធម៌ពេកណាចាំងហូចណាក៏ចាំរងចាំដល់ពេលតែគាត់បានបញ្ចប់ណាការបញ្ចប់ចង្វាយចង្ហានប្រគេនប្រសង់បញ្ចប់ក្នុងការឧទ្ទិសកុសលជូនអ្នកផលដល់អ្នកម្ដាយរបស់គាត់និយាយរបស់គាត់ជីដូនជីតារបស់គាត់បានចែកឋានឲ្យបានទៅកាន់បរមលោកទៅនេះមិនមែនទេគឺថាធ្វើដូចជាម្នាក់ដែលគ្មានសាសនាខ្លួនតែម្ដងបាទហ្នឹងដែលជាខ្ញុំយល់ណាពួកខ្ញុំរត់ក្រៃខ្ញុំស្គាល់ច្បាស់ណាបងរត់ណាហើយសម្បត្តិ funnel ខ្ញុំស្គាល់ច្បាស់ដែរណាហើយលោកតាម៉ៅលីទៅខ្ញុំស្គាល់មុខតែខ្ញុំស្គាល់ឈ្មោះទេបាទក្រុមតែអពុទ្ធង្វើដែលធ្វើនេះគឺថាដូចជាខ្ញុំមានការអាម៉ាស់មុខហើយជាពិសេសរឿងរ៉ាវដែលនាំប៉ូលីសមកក្នុងមកទាំង10 4 10ឡានមកដើម្បីធ្វើការរំខានក្នុងពេលវេលាដែលកំពុងតែនាំគ្នាការទុកសោកសង្វេគស្ដាយអ្នកមានគុណរបស់ខ្លួនគឺជាកិច្ចការមួយដ៏អាម៉ាស់មុខជាទីបំផុតក្នុងនាមខ្ញុំផ្ទាល់ដែលជាគណៈកម្មាធិការមួយរូបតំណាងឲ្យវត្តរតនារាមគឺខ្ញុំមានការអ៊ីនខ្មាស់ជាខ្លាំងរបស់ខ្ញុំបាទសូមទោសចំពោះបងប្អូនដែលបានចូលរួមមរណៈទុកនៅថ្ងៃសុកនោះហើយសូមទោសចំពោះក្រុមគូសាដែលរបស់លោកយាយអែមណាដែលបានធ្វើបន់បញ្ជូនកសោជួងលោកយាយបានចាប់សពគ្រប់តាមសេចក្តីប្រាថ្នាណាសូមឲ្យវិញ្ញាណខាងលោកយាយបានទទួលតែនៅបរមសុខនៅកតិលោកបាទណានេះគឺជាការមួយដែលគួរស្ដៅបំផុតបាទណាហើយអ្វីដែលគេនិយាយគឺថាអញ្ចឹងបាទលហើយក៏អញ្ចឹងថាសូមឲ្យគូអញ្ជើញពីដែលអ្នកងារបានបញ្ជូលអំពីថានេះគឺជារឿងស៊ីវិលសូទេណាមិនមែនជារឿងស្គីតាមទៅដែរវិញណាធានីបាទThat's the bottom line. So are we all on board with that? Is everybody understand that? Does anybody need...That's it, right? So we're not going to keep going on and on with this. Go to the attorneys and that's it.
Right now, again, just keep the peace and make sure everybody has calm. There's no reason to argue or anything like that. That's what we're trying to do. បងកាត់សិនបងចាក់សុំកាត់ទេបាទបងអូបានលឺហើយជាពាក្យរបស់ភ្នាក់ងារប៉ូលីសផ្ទាល់ហើយសុំឲ្យល្អប្អូនបានជួយពន្យល់ដែរទៀតបងគេឥឡូវខ្ញុំសូមជម្រាបថាទង្វើដែលគាត់ធ្វើនៅក្នុងវីដេអូហ្នឹងគេថាទង្វើដែលគេថាជាមខ្ចីស្បែកខ្លាខ្ញុំមកពាក់គាត់មិនធ្វើខ្លួនឯងទេគាត់ក៏មិនហ៊ានធ្វើដែរក៏គាត់គ្មានសមត្ថភាពធ្វើដែរខ្ញុំឲ្យទេតើហៅប៉ូលីសមក ហើយយកអាងអីឲ្យគេថាបើមានប៉ូលីសមានថាមានអំណាចប៉ូលីសអាចធ្វើអីក៏បានមិនមែនទេប៉ូលីសធ្វើដោយសារមានសំណុំពោគេឲ្យធ្វើហើយគេយកច្បាប់ដែលថា no trespass ហ្នឹងយកមកប្រើតាមពិតច្បាប់ហ្នឹងគឺថាមិនបាច់ពាក់ព័ន្ធដល់ប៉ូលីសទេបើទោះថាប៉ូលីសមិនមានសិទ្ធយកกระดาษ no ពេលឲ្យហើយបានបើមិនដាក់នឹងមិនចាញ់បានគេហៅប៉ូលីសមកម្លោះគាត់ធ្វើផ្លូវកាត់សូមកັບអង្គវ័នកុនសបុកជាមកណាគេមកក៏មិនតែនៅពេលហ្នឹងប៉ូលីសចាក់គេទទួលអាតេស្ប៉ាស៊ីណូពីលោកអង្គរ៉ាតហើយគេចង់បណ្ដេញលោកប្រអងស៊ីមកអង្គលឿងចាញ់ថាឥឡូវលោកមិនអាចនៅទីទីបានទេទាល់តែយើងបានមេធាវីទូរស័ព្ទប្រាប់ហើយយកក្រដាស់ដែលយើងយកគល់ឲ្យប៉ូលីសកាលពី2អាទិត្យមុនមកឃើញមកគេថា អូខេនេះគេដឹងរឿងថារឿងជារឿងដែលមិនអាចដោះស្រាយបានទៅតែឲ្យតុលាការចាត់ក្តីបានគេអាចមានសិទ្ធមកយកប្រសងចេញវិវត្តអញ្ចឹងខ្ញុំសូមបន្ថែមតទៀតក្រែងគណៈកម្មការក៏នៅខាងក្រោមនឹងគាត់ថាគាត់មានមេធាវីដែរអ្វីៗគាត់ឆ្លងកាត់មេធាវីរបស់គាត់ខ្ញុំមិនដឹងថាអំពើនឹងជាអំពើរបស់មេធាវីគាត់ឬក៏អំពើរបស់គណៈកម្មការខាងក្រោមដែលតាំងខ្លួនជាគណៈកម្មការរបស់គាត់ត្រៃតណា ไตรัตนารามก็ถือดอกจัดไอ้สมกับองค์มุจิตในក្នុងจํานวนหมู่นี้ลูกเอิงดาราฤทธิ์บ้านថាគាត់ไอ้ซอดแล้วมีคิดថាซื้อซอนมอดថាគេធ្វើត្រឹមត្រូវបងគេធ្វើអញ្ចឹងហ្នឹងអញ្ចឹងមានតែគាត់ធ្វើនោះដោយប្រហាក់ប្រហែលនៅឡើយទេគាត់ចាក់ធ្វើព្រាវព្រាវទៅហើយគាត់ជាភ្នាក់ងារប៉ូលីសធ្លាប់ជាធ្វើជាភ្នាក់ងារប៉ូលីសដែរគួរតែដឹងច្បាប់ខ្លះៗក្នុងការពាក់ព័ន្ធហ្នឹងដែរណាបន្តែវាមិនចាំបាច់ថាតើត
ើងមាន common sense វាប៉ុន្តែឥឡូវខ្ញុំបាច់ភ្នាក់ងារទូអីខ្ញុំជាម្ចាស់ផ្ទះណាខ្ញុំចង់ដេញពួកអីជាផ្ទះខ្ញុំហើយផ្ទាល់កំពុងមានទុកខ្ញុំក៏មិនខ្ញុំមិនត្រូវដេញពួកអីជាផ្ទះដែរផ្ទាល់តែយើងបង្ហើយកិច្ចការបន់មកយើងគួរតែនិយាយគ្នាបានច្បាស់បានមកឡោះទៅត្រូវអំពើអមនុស្សធម៌ទាំងស្រុងបាទទៅចង់ថាអមនុស្សធម៌ហើយហើយគ្មានគុណធម៌ទៀតណាហើយចុះបើសិនគេធ្វើទៅលើត្រង់គុសាររបស់យើងផ្ទាល់តែយើងយល់យ៉ាងម៉េចដែរក្នុងបញ្ហាហ្នឹងណាបើយើងមិនចង់ឲ្យគេធ្វើទៅរូបខ្លួនយើងយើងគួរតែគិតថាកម្មគុសាគេចង់បានអ្វីខ្លះដែរមិនអញ្ចឹងបាទអញ្ចឹងនេះគឺជារឿងដែលគាត់ធ្វើហ្នឹងគាត់ថាគាត់មានអំណាចខ្លាំងណាស់មកទៅធ្វើរឿងទៅប្រេសប្រាអញ្ចឹងបាទបើប៉ុនម្យ៉ាងទៅគាត់ថាគាត់គណៈកម្មការវត្តទាំងអស់នេះជាអ្នកយល់ព្រមឲ្យបណ្ដឹងលោកចេញតែខ្ញុំផ្ទាល់អត់ដឹងទេខ្ញុំជឿតែគណៈកម្មការ5រូបនេះក៏មិនដឹងដែរបាទមិនអញ្ចឹងស្ដាយស្ដាយមានស្ដាយស្ដាយមែនតើមិនមានគេទូរស័ព្ទមកអត់ទេបងអូខេអូខេអត់សោះស្រីតាមមានបញ្ហាតាមមានយល់ទេស្រីបាទខ្ញុំមានលើទូរស័ព្ទយើងគេទៅទូរស័ព្ទចូលសំដែងសំលឹកនេះផងបាទប៉ុន្តែខ្ញុំសូមជម្រាបបងប្អូនព្រះបស័កទាំងអស់សូមចង់ដឹងពិភាក្សាជុំរឿងការពិភាក្សាដែលរឿងនៃបញ្ហាកន្លងមកបរិធិក៏បានរៀបរាប់ថាសូមទូរស័ព្ទចូលមកហើយមានយោបល់អ្វីសូមបញ្ចេញពីនឹងមកបាទព្រោះថា
អរលោកស្រីបានមកហើយពីរឿងបញ្ហាគណៈកម្មការវត្តខាងក្រោមទាំង6អ្នកហ្នឹងបានរោរឿងលោកនៅក្នុងពិធីបុណ្យលោកយាយអែមដែលជាពិធីបុណ្យសពហ្នឹងគេថាយើងមិនត្រឹមត្រូវទេបើសិនជាយើងជាសហគមន៍ខ្មែរទៅយើងគួរយកពិធីបុណ្យទានយើងមិនត្រូវអញ្ចឹងអញ្ចឹងសូមជួយទូរស័ព្ទមកនោះបាទយើងសួរបាទអរលោកអរលោកបាទអរលោកយើងសួរបាទសូមជួយបងបាទសូមជួយប្រាក់ឈ្មោះផងដែរបាទបាទសូមសួរទៅវិទ្យមិនទាំងអស់ប៉ុន្តែថាការណៃសៅហ្នឹងណៃសពបាទសពណៃសពណៃសពណៃសពគាត់ចង់គាត់មកទួញហ្នឹងទេណៃសពណៃសពចង់គាត់ចង់ពីបញ្ហាហ្នឹងប៉ុន្តែដោយសារការងារយើងខាងលើហ្នឹងយើងអាចបានដំណាក់ដំណងគាត់ដែលថាគាត់ត្រូវការបន្តទៅហ្នឹងយ៉ាងម៉េចព្រោះគាត់មិនមានការចាប់ដែរទាំងបញ្ហាបំសុំផងដែរដូចហ្នឹងណាចឹងខ្ញុំវិញមិនបីហ្នឹងថាជួយវិយោគាត់បានទៅជួយនឹងគាត់ទៅជួយតែគាត់ទៅជួយតែគាត់ទៅជួយនឹងគាត់ទៅជួយតែគាត់ទៅជួយតែគាត់ទៅជួយតែបាទសូមអរគុណបាទបានជួយចែកយោបល់អញ្ចឹងបងទីសូមអរគុណបាទថាបញ្ហានឹងខ្ញុំមិនមែនជាមេធាវីទេណាបាទថាខ្ញុំក៏មិនអាចឆ្លើយជួសមេធាវីដែរពោះជាផ្លូវច្បាប់ក៏ប៉ុន្តែខ្ញុំជឿជាក់ថាអ្វីដែលគេបានធ្វើឡើងគឺយើងអាចប្តឹងនៅតុលាការអំពីការពាក់ព័ន្ធក្នុងការធ្វើឲ្យបុគ្គលនោះធ្វើឲ្យយើងមានការរអាក់រអួលក្នុងការធ្វើពិធីបន់សពរបស់លោកយាយយើងកំពុងតែខ្វល់ខ្វាយក្នុងក្នុងការបាត់បង់អ្នកដែលជាទីគោរពទីស្រឡាញ់របស់យើងយើងអាចពាក់ព័ន្ធនឹងបញ្ហាបានតែមិនតែបញ្ហាទៀតខ្ញុំមិនដឹងទេពួកខ្ញុំមិនមែនជាមេធាវីហើយបងប្អូនណាជាមេធាវីអាចទូរស័ព្ទបានសូមអញ្ជើញចូលឲ្យយោបល់ផងបាទសូមអញ្ជើញចាទូរស័ព្ទមកទៀតបងអញ្ជើញបងអរឡូដាក់ចុះបាទបងខ្ញុំគាត់មានការទទួលសំថាសាមូលហើយបានជាមេលោកប្រេងដល់ចាមានវាថាផងទាំងបងតាមមានមូលហេតុទេបងតែបាទអត់យល់បល់ល្អសំណួរល្អបាទខ្ញុំជឿថាដែលមូលហេតុគឺអត់មានមូលហេតុទេតាមដែលខ្ញុំស្ដាប់សម្ដីលោកអឹងតារារិទ្ធប្រាប់ទៅប៉ូលីសក្នុងថេបហ្នឹងគឺថាគាត់ថាលោកសង្ឃទាំងអស់ហ្នឹងនៅលើគឺចេញពីវត្តតាំងពី2ខែមុនម៉េះណាឥឡូវចាំមកវិញតាមពិតប្រសងព្រះអង្គលៀងហើយព្រះអង្គស៊ីមគង់នៅវត្តរហូតហើយប្រសងដែលចេញពីវត្តគឺក្នុងពេលវេលាដែលកំពុងតែចាំវស្សាណាចេញវស្សាអាចចូលវស្សាបាទកណ្ដាលចូលភាសាយើងទៅធ្វើអញ្ចឹងណាក៏ប៉ុន្តែអ្វីដែលធ្វើគឺថាព្រះអង្គសៀមព្រះអង្គលៀងក៏ស្នាក់ក៏គង់នៅវត្តយូរហើយណាហើយព្រះអង្គផ្សេងទៀតគង់នៅវត្តយូរហើយពេលនោះយើងមានគណៈសង្ឃមួយរូបមួយអង្គទើបតែនិមន្តមកពិសពប្រាំងទៀតលោកទុំគង់បានយុបនឹងស្អែកដល់មានបញ្ហាលោកកំពុងឆាន់មានបញ្ហាបណ្ដោយនេះគឺជាសេចក្តីក្អៀនខ្មាស់ដល់អាម៉ាស់មកបំផុតចំពោះសង្គមរបស់យើងគឺគួរឲ្យខ្មាស់បំផុតពួកគណៈសង្ឃពិសពបរាងលោកមកលោកនិមន្តមកដើម្បីចូលរួមកម្មវិធីបន់កំពង់លឆាន់សព្វមានប៉ូលីសមកក្តែងក្តាំងហើយលោកកវីក្បាលគុណលោកសោកស្ដាយណាស់ដែលខ្មែរយើងមិនប្រឹងជួយលើកស្ទួយគ្នាតែក៏ប្រឹងតែអាចបំបាក់គ្នាទៅវិញទៅមកណាមិនហ៊ានឈ្លោះវិបត្តិទេតែហ៊ានឈ្លោះជាមួយខ្មែរខ្លួនឯងបាទអញ្ចឹងបាទអញ្ចឹងខ្ញុំសូមបន្ថែមផងដែរខ្ញុំសូមឆ្លើយទៅសំណួរដែលបងរឿងផ្ទាល់ខ្លួនបាទទេមកមិញហ្នឹងថាតាមពិតរឿងដែលដេញហ្នឹងគាត់ថាពួកសមាជិកដែលតំណាងឲ្យថាសមាជិកគណៈកម្មការនៅវត្តខាងក្រោមហ្នឹងគាត់ចង់ដេញអ្នកណាក៏បានដែរដល់នៅខាងលើថ្ងៃមុនគាត់ដេញរហូតដល់យាជី3នាក់ដេញអ្នកចំណោះជើងវត្តហ្នឹងផងរួមទាំងលោកសង្ឃ2 3នាក់ទៀតម្ល៉េះគាត់នឹកឃើញចង់ដេញអ្នកណាគាត់ដេញនៅហ្នឹងហើយម្ល៉េះគាត់មិនបាច់ឆ្លងកាត់ទៅអ្នកណាឯងបើថាហើយថ្ងៃធ្វើបន់សពគេចឹងដែរបើធ្វើបន់នៅសពនៅខាងក្រោមគាត់អត់មានប៉ះពាល់អីទេព្រោះគាត់ដាគាត់មិនចង់ដេញថាដុតសំបុករបស់គាត់ទេបើតែបើអ្នកនៅខាងលើគាត់ដេញហើយគាត់មិនសុបាយចិត្តទេអ្នកដែលទៅវត្តលើហ្នឹងហើយបញ្ហាមួយទៀតឲ្យគួរឲ្យខ្ញុំលើកបន្តិចដែរខ្ញុំក្នុងនាមគណៈកម្មាធិការមួយរូបណាហើយខ្ញុំបានលើកបងប្អូនផ្ទាល់តែម្ដងណាលោកមានលោកមកឈ្មោះគេហៅជួអ្នកខ្លះហៅជួផងខ្លះហៅជួផងណាបានទៅទាំងផ្លូវមិនឲ្យគេចូលទៅចតឡាននៅក្នុងវត្តហើយសួរគេបើសិនមកចូលធ្វើបន់នៅវត្តខាងក្រោមចតបានបើសិនជាចង់មកចូលមកធ្វើបន់នៅវត្តខាងលើចតនៅផ្លូវរាជាផ្លូវជើញតែលោកជួមានសិទ្ធិអីក្នុងការធ្វើក្នុងការសម្រេចចិត្តបែបនេះពួកខ្ញុំជាគណៈកម្មការមួយរូបដែរអញ្ចឹងសូមជើញមកទូរស័ព្ទបាទសូមជើញបាទហ្អឡូបាទជើញបាទអត់ទេ
ហៅសូមជម្រាបសួរខ្ញុំចិត្តបើកឃើញផងខ្មែរយើងនឹងហើយតាមស្ដាប់ទៅខ្ញុំអង្គុយស្ដាប់ទៅខ្ញុំដូចថាអ្នកទាំងបានអញ្ចឹងឃើញអញ្ចឹងមានការអាម៉ាស់យ៉ាងច្រើនដែរប៉ុន្តែខ្ញុំក៏ចង់ដឹងថាតើអ្នកអាម៉ាស់អ្នកនឹងអាចមានរូបថតបង្ហាញមុខអីខ្ញុំចង់ឃើញមុខបាទមានតែមានអាចមានក្នុងវីដេអូដែរបាទថ្ងៃក្រោយប្រហែលអាចយកមកអឺក្នុងវីដេអូមានតែអាចបង្ហាញខ្លួនមាន2 3អ្នកអីចាំឲ្យអ្នកគ្រូក៏បង្ហាញបង្ហាញទីបងអ្នកគ្រូសុំនេះនេះដែរបាទអឺអ្នកអាកឡាគឺប្អូនអឹងតារារិទ្ធហើយបន្ទាប់មកលោកលោកតាលីម៉ៅហើយបន្ទាប់មកពីរូបនៅលោកសម្បត្តិផ្នែកមួយទៀតហ៊ុនឡងវើនេះសុំជួយបាទបាទនៅលោកសម្បត្តិសម្បត្តិផ្នែកតែឲ្យលឿនបាទបាទតែ3រូបហើយបាទដែលជាអ្នកមកបាទចាតាមខ្ញុំស្ដាប់ទៅដូចមួយមិនរស់នៅស្រុកអាមេរិកដែលមានទឹកសេរីភាពអីដេញណែធ្វើអញ្ចឹងដូចជាពួកអាខ្មៅអបសាសនាពីតំបន់ណាដំងពលពតណាចាហើយបើប៉ាត់ពួកគាត់នៅប្រកែអញ្ចឹងអញ្ចឹងថាហេតុអីបានមកធ្វើបាបខ្មែរយើងហើយនឹងអ្នកដូចលោកសំអីអញ្ចឹងបើប៉ាត់ប្រកែអញ្ចឹងទៅដេញជួនទៅដេញថៃនៅស្រុកខ្មែរហ្នឹងទៅបាច់មកធ្វើបាទការទទួលគ្នានៅប្រទេសគេដែលមានអសេរីភាពកំពុងតែធ្វើអញ្ចឹងដូចជាដល់ដៃលឿនសោះបាទសូមអរគុណបងទូរស័ព្ទមកទៀតបងសូមអរគុណជួយបាទអរគុណបាទបាទអរគុណបាទទូរស័ព្ទទៀតហើយអញ្ជើញអញ្ជើញបាទសូមជួយមានរីអរបាទអញ្ជើញបាទរបស់ខ្ញុំឃើញរੂអបីដល់នឹងឃើញរੂបីដល់នឹងអត់អាចប្រាក់ឈាមទេចាពួកប៉ុលពតពួកលេងម៉ែអមរងដល់ចៅសម្ដេចគូយ៉ាពួកអានឹងលោកខែអវត្តក្រោមមកវាឲ្យគេអត់ស្ដាប់បាទបាទសុំតោះសុំតោះបងអត់ជាសៃណាតាមដល់វត្តក្រោមអត់មានកំហុសអីទេវត្តក្រោមហ្នឹងគាត់មកហើយពួកលេងម៉ែអមបាទសុំតោះបាទរឿងសុំបញ្ជាក់ថារឿងប្រសងខាងក្រោមក្ដីពុទ្ធបរិស័ទខាងក្រោមក្ដីគុកក៏អត់មានដឹងអីទេណាបាទគាត់មកដើម្បីចូលក្នុងសាសនារបស់យើងដើម្បីគ្រប់សាសនារបស់យើងទីក៏មិនតែបកគលតែធ្វើឲ្យអាក្រក់នោះម្ល៉េះសុំឲ្យសុំដកពាក្យនឹងវិញណាបាទរឿងតានិយាយប្រសងទៅប្រហែលគឺលោកមិនដឹងទេប៉ុន្តែបកគលដល់ពីវិញ្ញាណធ្វើឲ្យលោកអកក្នុងសង្គមរបស់យើងចា៎អញ្ចឹងខ្ញុំសុំបន្ថែមបន្តិចដែរបាទណែតាមពិតថាអ្នកដែលនៅខាងក្រោមនឹងទាំងលោកសង្ឃទាំងយាយជីទាំងអ្នកដែលទៅធ្វើបណ្ឌវត្តខាងក្រោមអត់មានប៉ះពាល់អីទេបាទតែគាត់គ្រាន់តែទៅជាគ្រប់សាសនារបស់យើងជាធម្មតាម្ល៉េះហើយអត់មានអីទេសំខាន់បំផុតដែលធ្វើឲ្យចលាចលនឹងគឺគណៈកម្មការតែ6អ្នកនឹងទេដែលគាត់ធ្វើឲ្យចលាចលមិនមែនអ្នកតែទៅវត្តខាងក្រោមលោកសង្ឃឬក៏លោកតាអាចារ្យឬក៏អ្នកចំណុកជើងវត្តនឹងទេបាទសូមបញ្ជាក់ផងដែរបាទហើយគូទស្សនៈទាំងក្រោយបាទអស់ហើយអស់បាទអញ្ចឹងបាទថាអូខេលោកលោកស្ទីបាទជាទីម្ចាស់នេះគេថាខ្ញុំក៏សូមអរគុណវត្តសូមលើកមួយតិចចុះបាទតិចបានអូខេខ្ញុំសូមអរពេលហើយសូមអរអភ័យទោសលោករស័យដែលបានទូរស័ព្ទមកបាទខ្ញុំសូមអរគុណលោកអរិទ្ធីដែលបាននិយាយរឿងបញ្ហាកើតឡើងនៅវត្តហើយខ្ញុំសូមជម្រាបផងដែរថាយើងនៅក្នុងសាររអាមេរិកទាំងមូលយើងជាខ្មែរទាំងអស់នេះយើងមិនគួរណាបាញ់បាក់គ្នាទេការបង្កើតបែបនេះធ្វើឲ្យមានបញ្ហាទាំងឯក្រោយដូចជាអរលោកគណៈកម្មការដែលខាងក្រោមហ្នឹងខ្ញុំសូមអរគុណបាទបាទខ្ញុំសូមជម្រាបថាយើងមិនគួរបន្តការធ្វើបែបហ្នឹងទេបាទហើយខ្ញុំដែរគឺថានៅ Facebook ជួយខាងកុសខាងលោកបុណ្យសាស្ត្រនឹងចាក់បន្តទៀតបាទហើយសូមឲ្យបើចង់មានជំនួយអីសូមជួយលោកបុណ្យសាស្ត្ររបស់ខាងក្រោមបាទហើយពុទ្ធនេះបាទហើយពីបាទសូមអរគុណពុទ្ធសាសនាបានតាមបានអរគុណបាទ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 រាល់ពតបាននំគូនឹងស្រីមាននាងអាយឯសាសាយើងជប់គ្នាឆ្នាំថ្មីអូនបានជប់ឆ្នាំថ្មីឬអូនមកពីឆ្ងាយក៏មានទឹកមិនស្មានថាចិត្តមានស្រងស្រេកឬជាប់ហត់ខ្លួនកំឡោះទីក្រុងនេះភ្នំពេញជាសាសន៍មានខ្លាំងអាយុរំសម្បត្តិតាលោកហត់នោមអើយនឹងចិត្តស្នេហាRealist love, I'm a little too much. Oh, my, oh, no, say, oh, man.